สวัสดีปอนปอนថ្ងៃនេះយើងជួបគ្នានៅសប្តាហ៍ទី3ថ្ងៃនេះលោកគ្រូបានបង្រៀននៅមេរៀនថ្មីមួយគឺទម្រង់ជាមូលដ្ឋានបាទអញ្ចឹងទម្រង់ជាមូលដ្ឋានហ្នឹងគឺយើងមុននឹងចូលមេរៀននេះគឺយើងរំលឹកមេរៀនបាទរំលឹកមេរៀនចាស់មេរៀនចាស់គឺយើងនេះជារូបភាពដែលបង្ហាញសរុបមេរៀនបាទមេរៀនទាំងពីរហ្នឹងគឺចូលក្នុងមេរៀនមូលដ្ឋានដែរបាទគឺមានបទាត់មានទម្រង់ជាមូលដ្ឋានបាទមាននេះទម្រង់មូលដ្ឋាននេះរូបធរនិមិត្តនេះបាទហើយនឹងមេរៀនបន្តមកទៀតគឺពណ៌បាទបន្តពីមូលដ្ឋានហ្នឹងពណ៌ហើយយើងមានផាត់ផាត់ឬសមោលបាទមានគូទេសភាពបាទអត់ព្រឺសមោបណ្ដាញនេះផ្សេងផ្សេងនេះអញ្ចឹងវាតាក់ទងក្នុងមេរៀនហ្នឹងដែរអញ្ចឹងយើងនិយាយពីសញ្ញាដូចនេះគេហៅថាទម្រង់មូលដ្ឋានបាទទម្រង់មូលដ្ឋានមានអ្វីខ្លះអញ្ចឹងយើងទម្រង់មូលដ្ឋានគឺជាទម្រង់ដែលមានទ្រង់ទ្រាយរូបរាងច្បាស់លាស់ងាយប៉ាន់ស្មានគូរូបភាពអាចកំណត់ឈ្មោះនិងគណនាវាស់វែងពីមាត្រទំហំបាទមាត្រដែលមានរូបរាងដូចធរណីមាត្រការ៉េចតុកោណកែងចតុកោណស្មើប្រឡេឡូក្រាមកោណរង្វង់រង្វង់ពងអពើនិងរូបរាងផ្សេងផ្សេងទៀតឡាយើងឧទាហរណ៍នេះគឺមានទម្រង់ជាមូលដ្ឋានបាទអញ្ចឹងយើងពេលហ្នឹងយើងគូសាក់មកឲ្យពុកម៉ាគាត់គូសាក់មើលទៅបាទគូជារូបរាងអស់ហ្នឹងបាទនេះជាទម្រង់ធនមិត្តជារូបរាងមូលដ្ឋានបាទនេះជាសុទ្ធតែជាមូលដ្ឋានរបស់រូបរាងរបស់ធនមិត្តបាទអញ្ចឹងនេះចូលមកការគុំយើងកើតជារូបភាពដោយគុំហើយមានទម្រង់ពងអពើហើយយើងមានរាងពងអពើតូចមួយទៀតហើយយើងថែមតូចទៅហើយយើងគូថែមរូបរាងសមោលចេញជាពេញប៉ោះនេះផ្លែល្ពៅមានផ្លែស្វាយមានល្ហុងបាទហើយរបៀបឆ្លងឆ្លងរូបភាពអញ្ចឹងដើម្បីគូអស់នឹងហើយយើងត្រូវកំណត់នូវឆ្លងឆ្លងរូបភាពអញ្ចឹងការឆ្លងឆ្លងរូបភាពនេះយើងមានវិធីយ៉ាងដូចនេះខ្លះអញ្ចឹងវិធីសាស្ត្រមួយនេះគឺលោកគ្រូអ្នកគ្រូក៏បីណែនាំសិស្សឲ្យចេះពីរបៀបនៃការវាស់ប្រមាណលើរូបភាពដើម្បីឲ្យរូបភាពដែលមានរូបហើយបានគូនោះមានលក្ខណៈសមរម្យពោលគឺមិនលំអៀងធ្ងន់ទៅតែម្ខាងដែលជាប្រការមួយមិនល្អដូច្នេះដើម្បីឲ្យសិស្សយល់បានកាន់តែស៊ីជម្រៅលើបច្ចេកទេសនៃការថ្លឹងថ្លែងនេះអ្នកត្រូវយករូបភាពពីរដែលមានលក្ខណៈខុសប្លែកគ្នាមកបង្ហាញសិស្សដើម្បីធ្វើការប្រៀបធៀបគ្នារករកចំណុចដែលខុសឆ្គងនិងចំណុចដែលត្រឹមត្រូវបាទនេះសម្រាប់មនុស្សធំទេបើតាមពិតទៅឪពុកម៉ាគាត់មិនចេះឆ្លងឆ្លងទេប៉ុន្តែយើងជាគ្រូយើងត្រូវដឹងដើម្បីសម្រាប់បរៀនមនុស្សធំគឺត្រូវមាននេះទម្រង់មូលនេះគឺយើងគូរូបរាងជាផ្ទំរាំងនេះគឺបើយើងដាក់នៅខាងហ្នឹងខាងឆ្វេងហ្នឹងឬខាងស្ដាំហ្នឹងឲ្យវាផ្សំ special ណាហើយនឹងមួយទៀតដាក់ចោលខាងលើចោលស្មុំខាងលើច្រើនលក្ខណៈក្រមនេះគឺយើងមើលទៅខ
หายหนึ่งอ่ะมือนี่คือกิจการอ้อนี่จังกระดาบการอ้อนะใช่มันอ้อคือหมายยังมือได้ดึกฮะโดยที่สอลอ้อนี่จะเอาคือไอ้วิธูเป็นม้วนทุ่นมากราบต่ออยากเพียบวิอัสมาคเนี้ยจังวิธูเปลี่ยนมากราบอันนี้ไปยังปุ่งตะลือปีดึกยี่ห้องหนึ่งต่ออยากเพียบวิวิสราวฮะโดยที่รูปเดียวก็ฟังหลังเลยเฮ้ยวิสราวอะไรนี้อันนี้ดึกยี่สกอตมาอะไรกราบนี่นะยังคือไอมือเราเวทหักโดยจีกงว่าจะเอาไว้แต่ตรมตรายกิจมือจังหวะนั้นจะให้การดำเนินต่ออย่างเพียบเพียบซ้อมรมว่าไอ้รูปเพียบนั้นยังมือได้เวียอัดเอาไว้ได้จีคอสกงนั่นปุ๊บตัวมันในยังตีว่ามีหน้าสปอนเพียบอ๋อจังยังโจมเอามือจุ่มในจีคือรูปเพียบกับรูปเพียบจังยังกระดูกเพียบนั้นคือยังกระดูกเตียงกระดาษมาเยอะเนี่ยยังยังเตียงกระดาษไปโชว์โชว์มุ้ยไอ้ที่หอมจึงจึงถ้ากระดีเหตุจำรูปเพียบไอ้ซ้อมสอบจังยังคุกเงินหลวงบุญอากระไรอาเมียนจัดการตัวเองปีตัวไม่ทำมวยเขียนไอ้ที่เตียงกระดาษอันนี้คือการคุกว่ายังกระดาษហើយយើងបែងចែករូបធូរនេះនៅក្នុងប្លោះនៃរូបភាពនៃចតកោណបញ្ឈរនេះបាទអញ្ចឹងយើងអាចឃើញថាពីកខគខនេះគឺយើងបានរៀបចំត្រឹមត្រូវអញ្ចឹងឥឡូវយើងមើលមកខាងនេះយើងគួរតែណែនាំយ៉ាងម៉េចក5កនេះគឺអ្នកគ្រូអ្នកត្រូវណែនាំសិស្សគូរកនៅចំណុចកណ្ដាលនៃប្លង់កដាស់គំនូរយើងនិយាយជាសាមញ្ញណានេះយើងបែងចែកឲ្យយើងដាក់ចាប់រូបភាពឲ្យចំកណ្ដាលហ្នឹងបាទហើយខណែនាំសិស្សឲ្យក្រិតប្រភេទទម្រង់រូបរបស់រូបភាពមិនទាន់ឈានដល់ដំណាក់កាលព្រៀងអញ្ចឹងរីយើងចាំកាត់ហើយយើងអត់ដល់ព្រៀងទេកណែនាំសិស្សឲ្យគ្រត់រោគទម្រង់រូបភាពគ្រត់រោគទៅតឹងកម្ពស់ដើម្បីព្រៀងរូបភាពអញ្ចឹងយើងគ្រត់ទម្រង់រូបទៅកម្ពស់ហើយទៅតឹងហើយយើងអាចព្រៀងរូបភាពហើយខនេះគឺឲ្យសិស្សគូចំណិចដែលបានដៅទុកជាប់គ្នាដើម្បីរកតម្រងរបស់រូបភាពដែលយើងចង់គូអញ្ចឹងយើងគូតែគូរូបភាពដែលយើងចង់គូគឺយើងទៅយកជាធោយើងគូធោទៅបាទនេះជាឧទាហរណ៍មួយទៀតទីហោមទៀតនេះគឺកណ្ដាស់ឈរដែរគឺយើងបែងចែកជា6ប្រឡោះដើម្បីរូបភាពណាឲ្យវាកុំឲ្យវាចឹងយើងមានជួបបាត់បែននៃការបែងចែកគ្នាបាទអញ្ចឹងយើងគូកាមមួយវាវងអញ្ចឹងទៅហើយយើងគូស្ទប់កាហើយនឹងគូស្លឹកគូមែកបាទនៅក្នុងរំរងដែលយើងកំណត់ហ្នឹងអញ្ចឹងយើងចេញជារូបភាពកាបាទនេះជាការគូរូបសត្វទីហ្នឹងគឺយើងបែងចែកជាកដាស់ទេក្នុងនោះ4ប្រឡោះហើយគូក្បាលជារង្វង់គឺតម្រូវណាតម្រូវក្បាលរង្វង់ហើយបន្ថែមនៅរៀងក្នុងពើបាទហើយយើងភ្ជាប់ពីរង្វង់មកក្នុងពើយើងថែមមួយទុយថែមចំពោះណែកាត់បានសពទីដែលមិនទាន់គ្រប់លក្ខណៈយើងត្រូវអត់ទីហើយស្នាមថែមផ្នែកថែមសុតបន្ទាត់ទឹកលោកនេះបាទបកាត់ថែមទៅទៅបកាត់យទឹកលោកហើយអានឹងឋានខាងក្រោយរបស់សតិនឹងបាទបន្ទាប់មកទៀតគឺយើងមើលគូសទម្រង់ដែលយើងត្រូវចម្លងចម្លងនេះរូបពិតយើងអញ្ចឹងយើងសង្កេតមើលតើវាមានរឿងអីខ្លះនៅលើនឹងលើពាហិឬក៏
วัดอีเซมเซยังจังมองวียังมือตรงวีมาในนี่คือเตียนั่งก็มีตรงกระเรมีตรงจัดก่อนไกลมีตรงเชียตรงเลตรีกอนมาจังปุ่มอันยีรูปเตียจังยังไอ้ปูตรงยังศึกษาตะเลอตรงมูฮันมายังโจมคุมรูปตุ่มรงเชียมูทางกรึบังการปานเชียรูปเชียเซมเซยจังเอาไว้เตยจะการคุมตุ่มรงจังคุมตุ่มรงคือจะการชนัยเด็ดรมซ้ำบันทามตุ่มรงเชียมูแทนนังตุ่มรงเซมเซยเทียบบังการปานรูปเชียไม่มวยหรือจานดามิ้นทักในตามกาจับบานบอลนักกูจังยังมืออันนี้ว่าจะคือยังชอบคุมนุกตามนุกนั้นยังถือเธอยังไม่จังมีบ้ามีล้วนมีจืดมีดใหญ่เยอะจังบ้านั้นยังคุมตรงมูมือหมาวให้ล้วนไตรก้อนให้มูไตรก้อนยังสปุตให้จืดนิดเดียวยังตัวแหวนว่าយើងបំពង់ដៃយ៉ាងណាយើងបំពង់អញ្ចឹងយើងអាចចេញវាជាទម្រង់មនុស្សអញ្ចឹងបើយើងចង់ឲ្យបានស្អាតយើងត្រូវតុបតែងផាត់ផ្សេងផ្សេងទៀតមកកើតបានជាមនុស្សសត្វយ៉ាងណាយើងមើលរូបរាងវាចូលរូបរាងអីនេះរាងស្អីបាទហើយនេះអាចជាឆ្អឹងអង្គវាយើងអាចទាញចេញវាឆ្អឹងវាយើងអាចជាបន្តបន្តឆាតតតមកដើម្បីបង្កើតជារូបរូបសេះអញ្ចឹងមកបាទអញ្ចឹងដើម្បីបញ្ជាក់នៃការគូរូបភាពរបស់ហ្នឹងគឺសូមមើលវីដេអូរបស់គ្នា